いじめるいじめるいじめるមានន័យថាធ្វើបាប to bully 皆さんこんにちはសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងទៅសិក្សាអំពីពាក្យ JLPT N4 បន្ថែមទៀតទាំងអស់គ្នាបើអ្នកទាំងអស់គ្នាចូលចិត្តវីដេអូនេះសូមចុច like ហើយនិង subscribe channel របស់ខ្ញុំផងでは早速やっていきましょうតោះកុំឲ្យកាពីយើងចាប់ដើមទាំងអស់គ្នាពាក្យទី1របស់យើងថ្ងៃនេះគឺ翻訳មានន័យថាការបកប្រែ translation ឧទាហរណ៍翻訳の仕事をしたい翻訳の仕事をしたいមានន័យថាខ្ញុំចង់ធ្វើការងារបកប្រែអញ្ចឹង翻訳នឹងគឺមានន័យថាការបកប្រែនេះតែបកប្រែនេះគឺមានន័យថាបកប្រែសភៅបកប្រែជាឯកសារឧទាហរណ៍ថាគេមានឯកសារជាភាសាខ្មែរយើងអញ្ចឹងគេចង់បកប្រែទៅជាភាសាជប៉ុនដល់ពេលយើងចេះជប៉ុនយើងអាចធ្វើការងារនឹងបានទេយើងបកប្រែពីភាសាខ្មែរទៅជាភាសាជប៉ុនអញ្ចឹងពេលហ្នឹងគេហៅថាហុនយ៉ាគឹដូច្នេះតែបើសិនជាយើងបកប្រែផ្ទាល់មាត់មានន័យថាយើងបកប្រែទល់មុខគ្នាជាមួយនឹងអ្នកដទៃយល់ថាយើងជួបជនជាតិជប៉ុនយើងជនជាតិខ្មែរយើងឈប់បកប្រែជាមួយនឹងគាត់តែម្ដងគឺយើងអត់ប្រើពាក្យហុនយ៉ាគឹនឹងទេណាហុនយ៉ាគឹនឹងគឺយើងប្រើបានតែជាមួយនឹងសៀវភៅឯកសារផ្សេងនេះគឺយើងអាចប្រើពាក្យហុនយ៉ាគឹនឹងបានជឿនត្រីអានទាំងអស់គ្នាហុនយ៉ាគឹមានន័យថាការបកប្រែជឿនមើលពាក្យបន្ទាប់ហូស៊ីមានន័យថាផ្កាយ star ជឿនត្រីអានទាំងអស់គ្នាហូស៊ីមានន័យថាផ្កាយជឿនមើលពាក្យបន្ទាប់ほとんどមានន័យថាស្ទើរតែស្ទើរនឹង mostly ឧទាហរណ៍お金はほとんどないមានន័យថាខ្ញុំស្ទើរតែគ្មានលុយអញ្ចឹងពាក្យថាお金មានន័យថាលុយほとんどមានន័យថាស្ទើរតែដល់ពេលណៃមានន័យថាគ្មានអញ្ចឹងほとんどないមានន័យថាស្ទើរតែគ្មានស្ទើរតែអត់ដូច្នេះជឿនត្រីអានទាំងអស់គ្នាほとんどមានន័យថាស្ទើរតែឬក៏ស្ទើរនឹងជឿនទៅមើលពាក្យបន្ទាប់法律មានន័យថាច្បាប់ law ឧទាហរណ៍法律を勉強しますមានន័យថារៀនច្បាប់អញ្ចឹងពីថា法律មានន័យថាច្បាប់勉強しますមានន័យថាសិក្សាឬក៏រៀនអញ្ចឹង法律を勉強しますមានន័យថារៀនច្បាប់ជឿនទៅរៀនអានទាំងអស់គ្នា法律មានន័យថាច្បាប់ជឿនទៅមើលពាក្យបន្ទាប់放送មានន័យថាផ្សាយតាមវិទ្យុឬទូរទស្សន៍ to broadcast ឧទាហរណ៍ニュースを放送しますមានន័យថាផ្សាយព័ត៌មានតាមវិទ្យុឬទូរទស្សន៍អញ្ចឹងពាក្យថា news មានន័យថាព័ត៌មាន放送しますមានន័យថាផ្សាយនេះគឺយើងចង់សំដៅទៅលើផ្សាយតាមវិទ្យុក៏បានផ្សាយទៅតាមទូរទស្សន៍ក៏បានគឺយើងប្រើពាក្យ放送しますជឿនទៅរៀនអានទាំងអស់គ្នា放送មានន័យថាផ្សាយតាមវិទ្យុឬទូរទស្សន៍ជឿនទៅមើលពាក្យបន្ទាប់一度មានន័យថាម្ដងឬក៏មួយដង one time ឧទាហរណ៍一度行ったことがない一度
อิตาโกโตกาไนមានន័យថាខ្ញុំមិនធ្លាប់ទៅសូម្បីតែម្ដងណាចឹងពាក្យថា ichido មានន័យថាម្ដងឬក៏មួយដងណាហើយពាក្យថា itakoto ga nai មានន័យថាមិនធ្លាប់បានទៅអញ្ចឹង ichido itakoto ga nai មានន័យថាមិនធ្លាប់បានទៅសូម្បីតែម្ដងឧទាហរណ៍ថាគេសួរយើងថាធ្លាប់ទៅជប៉ុនអត់យើងអាចនិយាយថា ichido itakoto ga nai មានន័យថាខ្ញុំមិនធ្លាប់ទៅសូម្បីតែម្ដងបើសិនជាយើងអត់ដែរទៅសោះគឺយើងអាចប្រើពាក្យនឹងបានណាអញ្ចឹងលេងទៅរៀនទាំងអស់គ្នា ichido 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 មានន័យថាម្ដងឬក៏មួយដងអញ្ចឹងលេងទៅមើលពីបន្ទាប់ igai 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 មានន័យថាក្រៅពី accepting ឧទាហរណ៍学生以外は入ることができない学生以外は入ることができないមានន័យថាមិនអាចចូលបានក្រៅពីសិស្សចឹងពាក្យថា gakse គឺមានន័យថាសិស្សអញ្ចឹង gakse igai យើងមានពាក្យ gakse បូកជាមួយនឹងពាក្យ igai អញ្ចឹងយើងអាចនិយាយថា gakse igai មានន័យថាក្រៅពីសិស្សចឹងនៅពេលដែលយើងចង់និយាយថាក្រៅពីអ្វីមួយយើងគ្រាន់តែដាក់នាមនៅខាងមុខហើយបូកជាមួយនឹងពាក្យថា igai អញ្ចឹងនាម igai មានន័យថាក្រៅពីនាមខាងមុខនេះហើយឬ koto ga dekinai អញ្ចឹងហើយឬមានន័យថាចូល koto ga dekinai មានន័យថាមិនអាចអញ្ចឹងហើយឬ koto ga dekinai មានន័យថាមិនអាចចូលបានអញ្ចឹងក្រៅពីសិស្សគឺមិនអាចចូលបានទេក្នុងន័យបែបហ្នឹងណាអញ្ចឹងត្រៀមអានទាំងអស់គ្នា igai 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 មានន័យថាក្រៅពីអញ្ចឹងទៅមើលពីបន្ទាប់ igaku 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 មានន័យថាវិទ្យាសាស្ត្រ medical science ឧទាហរណ៍医学を勉強します医学を勉強しますមានន័យថាខ្ញុំរៀនផ្នែកវិទ្យាសាស្ត្រឬក៏ខ្ញុំរៀនពេទ្យនឹងឯងបើយើងនិយាយសួរស្ដាប់ទៅណាជឿនត្រៀមអានទាំងអស់គ្នា igaku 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 មានន័យថាវិទ្យាសាស្ត្រឡើយមើលពីបន្ទាប់ ijimeru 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 មានន័យថាធ្វើបាប to bully ឧទាហរណ៍私はいじめられた私はいじめられたមានន័យថាខ្ញុំត្រូវគេធ្វើបាបអញ្ចឹងពាក្យ watashi wa មានន័យថាខ្ញុំ ijimerareta ijimerareta យើងបំបែកទៅជាទម្រង់ត្រូវបានរួចហើយនេះជាទម្រង់អកម្មអញ្ចឹងមានន័យថាត្រូវបានគេធ្វើបាបអញ្ចឹងពាក្យ ijimeru ហ្នឹងគឺមិនមែនជារឿងលេងសើចទេគឺជារឿងធ្ងន់ធ្ងរមិនមែនជាការលេងសើចធម្មតាដូចយើងមិត្តភ័ក្តិនៅសាលាទេ ijimeru ហ្នឹងគឺដូចលក្ខណៈថាគេធ្វើបាបនរណាម្នាក់នៅសាលាគេវាយឬក៏គេគំរាមឲ្យធ្វើរឿងអីគេមួយអញ្ចឹងដូចដែលយើងមើលរឿងកូរ៉េឬក៏រឿងអីផ្សេងហ្នឹងដែលគេតែងមានសិស្សសាលាធ្វើបាបគ្នាទៅវិញទៅមកហ្នឹងគេប្រើពាក្យថា ijimeru នឹងឯងនេះមានន័យថាអ្នកខ្លាំងធ្វើបាបអ្នកខ្សោយអីចឹងទៅអាហ្នឹងគេប្រើពាក្យ ijimeru នឹងឯងនេះចឹងត្រៀមអានទាំងអស់គ្នា ijimeru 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 មានន័យថាធ្វើបាបអញ្ចឹងទៅមើលពាក្យបន្ទាប់ ijo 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 មានន័យថាឡើងទៅលើសពីនឹងអស់ more than over ឧទាហរណ៍6歳以上6歳以上មានន័យថាចាប់ពី6ឆ្នាំឡើងទៅអញ្ចឹងមានថា6歳មានន័យថា6ឆ្នាំ ijo គឺមានន័យថាឡើងទៅអញ្ចឹង6歳以上មានន័យថាចាប់ពី6ឆ្នាំឡើងទៅអញ្ចឹងពាក្យ ijo គឺយើងចង់សំដៅទៅលើអ្វីមួយដែលលើសពីចំណុចកំណត់ហើយពាក្យនេះគឺមានអត្ថន័យមួយទៀតគឺអស់នេះគឺសំដៅទៅលើអស់សំណួរឬក៏អស់ការកំងអីផ្សេងនេះឧទាហរណ៍ថានៅពេលដែលយើងទៅភោជនីយដ្ឋានគេអាចនឹងសួរយើងថា ご注文は以上ですかご注文は以上ですかមានន័យថាតើការកំងរបស់អ្នកអស់នៅ
ធម្មតានៅពេលដែលយើងទៅញ៉ាំអីយើងតែងតែកំងមួយចាន2ចាន3ចានអីចឹងទៅហើយអញ្ចឹងអ្នកដែលរត់តុកហ្នឹងគឺគាត់នឹងសួរឲ្យដល់ពេលយើងឈប់កំងគាត់នឹងសួរថាតើយើងកំងអស់នៅអញ្ចឹងពីអស់នៅដែលខ្មែរយើងចង់និយាយហ្នឹងគឺជប៉ុនគេនិយាយថា icho desu ka icho desu ka អញ្ចឹង go chumon wa icho desu ka មានន័យថាតើការកំងរបស់អ្នកអស់ហើយឬនៅក្នុងន័យបែបហ្នឹងណាគឺយើងប្រើពាក្យ icho នឹងដែរហើយមួយទៀតគឺនៅពេលដែលយើងសួរសំណួរឧទាហរណ៍ថាយើងទៅសួរគ្រូប្រហែលសំណួរអញ្ចឹងទៅបន្ទាប់មកយើងសួរអស់ហើយយើងអាចនិយាយថា icho desu icho desu មានន័យថាអស់ហើយនៅពេលដែលយើងនិយាយថា icho desu អ្នកគ្រូឬក៏លោកគ្រូគាត់នឹងដឹងថាអូយើងបានសួរគាត់រួចហើយណាចឹងត្រៀមអានទាំងអស់គ្នា icho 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 មានន័យថាឡើងទៅលើសពីហើយនឹងអស់ចឹងទៅមើលពាក្យបន្ទាប់ ika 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 មានន័យថាក្រោមឬក៏មិនលើសពី less than not exceeding ចឹងពាក្យ ika មួយនេះគឺផ្ទុយនឹងពាក្យមុននឹងនេះ icho មានន័យថាក្រោមឬក៏មិនលើសពីមុននឹង icho មានន័យថាចាប់ពីឬក៏លើសពីដល់ពេល ika មានន័យថាមិនលើសពីឬក៏ក្រោមឧទាហរណ៍ថាយើងនិយាយមុននឹង rokusai ika rokusai ika មានន័យថាក្រោម6ឆ្នាំឬក៏មិនលើសពី6ឆ្នាំអញ្ចឹងនៅពេលដែលយើងចង់និយាយថាមិនលើសពីអីគេមួយឬក៏ក្រោមចំនួនដែលយើងកំណត់ហ្នឹងគឺយើងប្រើពាក្យ ika មួយនឹងឯងណាយើងគ្រាន់តែដាក់នាមពីខាងមុខហ្នឹងបូកជាមួយនឹងពាក្យថា ika គឺនឹងមានន័យថាក្រោមកម្រិតដែលយើងកំណត់ហ្នឹងឯងណាក្រោមអ្វីដែលយើងនិយាយពីខាងមុខមកជឿនត្រីអានបងប្អូនគ្នា ika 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 មានន័យថាក្រោមឬក៏មិនលើសពីជឿនទៅមើលពីបន្ទាប់ iken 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 មានន័យថាយោបល់ opinion ឧទាហរណ៍あなたの意見を聞きたいあなたの意見を聞きたいមានន័យថាខ្ញុំចង់សួរយោបល់អ្នកឬក៏ខ្ញុំចង់ស្ដាប់យោបល់ពីអ្នកអញ្ចឹងあなたの意見មានន័យថាយោបល់របស់អ្នក 聞きたい聞きたいយើងអាចបកបានពីរអាចបកថាចង់សួរឬក៏អាចបកថាចង់ស្ដាប់ណាចឹងទៅរៀនអត់បងប្អូនគ្នា iken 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 មានន័យថាយោបល់ចឹងនឹងទៅមើលពាក្យបន្ទាប់ ikimono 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 មានន័យថាភាវៈរស់ living thing ចឹងពាក្យថា iki មានន័យថារស់ mono មានន័យថារបស់អញ្ចឹង ikimono មានន័យថារបស់រស់បើយើងនិយាយឲ្យសួរស្ដាប់ទៅគឺរបស់រស់ណាអញ្ចឹងរបស់រស់ភាសាខ្មែរយើងនិយាយថាភាវៈរស់នឹងឯងទេណាអញ្ចឹងត្រៀមអន្តរគ្នា ikimono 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 មានន័យថាភាវៈរស់អញ្ចឹងទៅមើលពាក្យបន្ទាប់ ikiru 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 មានន័យថារស់ to live ឧទាហរណ៍この魚は生きているこの魚は生きているមានន័យថាត្រីមួយនេះនៅរស់ណា生きているមានន័យថានៅរស់យើងចង់និយាយបែបហ្នឹងនេះគឺយើងប្រើពាក្យ ikiru នឹងឯងនេះណា ikiru មានន័យថារស់រស់ហ្នឹងគឺមានន័យថារស់រៀនមានជីវិតណាគេប្រើពាក្យ ikiru មួយហ្នឹងជឿនត្រៀមទាំងអស់គ្នា ikiru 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 មានន័យថារស់ចឹងទៅមើលពីចុងក្រោយរបស់យើង inai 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 មានន័យថាក្នុងរយៈពេលក្នុងកម្រិតអ្វីមួយ within ឧទាហរណ៍1時間以内1時間以内មានន័យថាក្នុងរយៈពេល1ម៉ោងឬក៏ក្នុងកំឡុងពេល1ម៉ោងណាចឹងនៅពេលដែលយើងប្រើពាក្យ inai មួយនេះគឺយើងចង់សំដៅទៅលើការកំណត់រឿងអ្វីមួយឧទាហរណ៍ថាយើងមានរយៈពេលប្រមាណយើងកំណត់ថាក្នុងរយៈពេលប៉ុណ្ណឹងត្រូវតែធ្វើរឿងមួយហ្នឹងឲ្យហើយក្នុងរយៈពេលប៉ុណ្ណឹងណាប្រមាណថ្ងៃប្រមាណម៉ោងពេលនោះគឺយើងប្រើពាក្យ inai មួយនឹងឯងនេះមានន័យថាមិនឲ្យលើសពីកម្រិតដែលយើងបានកំណត់នឹងទេអញ្ចឹងយើងប្រើពាក្យ inai 1時間以内មានន័យថានៅក្នុងរយៈពេល1ម៉ោង
បើយើងប្រើពាក្យ1週間以内មានន័យថាក្នុងរយៈពេល1អាទិត្យមានន័យថាมันអាចលើសពី1អាទិត្យទេណាចឹងទៅរៀនទាំងអស់គ្នាអ៊ីណៃអ៊ីណៃអ៊ីណៃមានន័យថាក្នុងរយៈពេលឬក៏ក្នុងកម្រិតអ្វីមួយអ៊ីខាកាដេស្តាកាយ៉ាងម៉េចអ្នកទាំងអស់គ្នាចំពោះមេរៀនថ្ងៃនេះអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងអាចរៀនពាក្យថ្មីពីវីដេអូមួយនេះដើម្បីចង់ដឹងថាអ្នកទាំងអស់គ្នាបានចងចាំអ្វីដែលបានរៀនដែរឬទេតោះខ្ញុំទៅសាកបងតែទាំងអស់គ្នាចំពោះតែនេះខ្ញុំចេញភាសាជប៉ុនឲ្យអ្នកទាំងអស់គ្នារៀនអានហើយនឹងបកប្រែជាភាសាខ្មែរដោយខ្លួនឯងតោះខ្ញុំចាប់ផ្ដើមទាំងអស់គ្នាយ៉ាងម៉េចអ្នកទាំងអស់គ្នាតើអ្នកទាំងអស់គ្នាឆ្លើយត្រូវទាំងអស់ហើយឬនៅបើអ្នកទាំងអស់គ្នាឆ្លើយត្រូវទាំងអស់មានន័យថាអ្នកទាំងអស់គ្នាបានចងចាំពាក្យដែលបានរៀននេះរួចហើយចំពោះអ្នកមិនទាន់ឆ្លើយត្រូវអ្នកទាំងអស់គ្នាអាចត្រឡប់ទៅមើលវីដេអូនៅឡើងវិញហើយត្រឡប់ធ្វើតែម្ដងទៀតដើម្បីឲ្យកាន់តែឆាប់ចាំពាក្យទាំងអស់នេះそれではまた次回の動画でお会いしましょうご清聴いただきありがとうございましたអរគុណសម្រាប់ការតាមដានអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយទៀតបាយ